ក្នុងជីវិតនឹងហើយពីថ្ងៃមុនខ្ញុំក៏ណាថាពិបាកទៅចូលរួមសិក្ខាសាលានៅ CJCC ជាមួយនឹងលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតយឹមសុបត្រានិងលោកសាស្ត្រាចារ្យកែវសុវណ្ណារានៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានពិសាឃើញថាវាចំណុចមួយល្អដែលយើងគួរស្វែងយល់ទាំងអស់គ្នាហើយជារឿងរបស់យើងជាសេចក្តីទុកទៅតាមផ្លូវចិត្តខ្ញុំគណៈសូមមើលការឡាយហ្នឹងតិចបងចឹងខ្ញុំគណៈនឹងព្យាយាមដើម្បីចែករំលែកតាមអ្វីដែលអាចធ្វើទៅបានដោយសារវិជាការចូលរួមទាំងផ្នែកវិជ្ជាសាស្ត្រខាងពេទ្យហើយនិងផ្នែកខាងពុទ្ធសាសនាជាការចូលរួមទាំងសងខាងខ្ញុំកណាននឹងអាចផ្សំផ្គុំតាមការរៀនសូត្រខ្លះៗតកតងនឹងផ្នែកនឹងតាមរយៈក្បួនពេទ្យហើយនឹងបួនពុទ្ធសាសនាហ្នឹងបើនិយាយពីជំងឺធ្លាក់ទឹកចិត្តហ្នឹងបើកៅនិយមន័យហ្នឹងវាច្រើនប៉ុន្តែយើងអាចឲ្យនិយមន័យនេះតាមក្បួនពេទ្យគេថាជាការធ្លាក់ចុះផ្នែកអារម្មណ៍ក្នុងរយៈពេលយូរដែលវាអាចប៉ះពាល់ដល់សមត្ថភាពក្នុងការគិតកម្មកិរិយានិងទំនាក់ទំនងនៅក្នុងសង្គមកន្លែងធ្វើការក្តីក្នុងផ្ទះសបែងនេះមានន័យថាវាអារម្មណ៍នឹងវាស្រុតចុះទៅហើយវាធ្វើឲ្យប៉ះពាល់ដល់ការគ្រប់គ្រងខ្លួនឯងនិងទំនាក់ទំនងក្នុងគ្រួសារខ្ញុំក៏នឹងលើកពីមូលហេតុដែលនាំឲ្យកើតជំងឺធ្លាក់ទឹកចិត្តនឹងបន្តបន្តទៅប៉ុន្តែនិយាយពីទិន្នន័យជាទូទៅរបស់អង្គសុខភាពអង្គការសុខភាពពិភពលោកហៅ WHO ឆ្នាំ2017ហ្នឹងប្រជាជនក្នុងពិភពលោក7កោតអ្នកជាងនឹងមានចំនួន 16% ប្រហែលជា350លានអ្នកមានរោគសញ្ញាធ្លាក់ទឹកចិត្តកម្រិតធ្ងន់បើដែលវាខាតដល់ចំណូលពីព្រោះទៅកណាឈឺវាត្រូវការព្យាបាលហើយត្រូវបាត់បង់កម្លាំងពលកម្មមនុស្សម្នាក់ហ្នឹងហើយមានកម្លាំងពលកម្មលើអ្នកហ្នឹងកូនចៅក៏ត្រូវចំណាយពេលដើម្បីមើលអ្នកហ្នឹងអញ្ចឹងខាតលុយដោយសារជំងឺដោយសារជំងឺធ្លាក់ទឹកចិត្តហ្នឹងប្រហែលជា1000កោតមួយឆ្នាំអាហ្នឹងតាមទិន្នន័យរបស់អង្គការសុខភាពពិភពលោក WHO ហ្នឹងបើនៅខាងអាមេរិកគេរត់ឃើញការសើជ្រាវរបស់ American Psychiatric Association ឆ្នាំ2000ហ្នឹងយើងយូរដែរគេធ្វើ survey តាក់ទងនឹងតើប្រមាណភាគរយដែលកើតឡើងចំពោះអ្នកណាហ្នឹងកូនក្មេងទូចទូចហ្នឹងក៏វាចេះកើតជំងឺ depression ធ្លាក់ទឹកចិត្តហ្នឹងដែរប្រហែលជា3%កើតជំងឺហើយ6ទៅ8%សម្រាប់យុវវ័យអ្នកដែលមានពេញកម្លាំងហ្នឹងហើយជាគួរឲ្យចាប់អារម្មណ៍ពីរឿងក្នុងចំណោមមនុស្ស3នាក់ដែលកើតជំងឺធ្លាក់ទឹកចិត្តឬក៏ depression ហ្នឹងមាន2នាក់ហើយដែលជាស្ត្រីអញ្ចឹងស្ត្រីនឹងប្រឈមមុខនឹងការធ្លាក់ទឹកចិត្តច្រើនជាងមនុស្សប្រុសឆ្ងាយដែលឡៃនៅស្រុកខ្មែរយើងដឹកបាត់មកចិត្តជារបស់ស្កលវិទ្យាល័យភូមិន្ទភ្នំពេញហ្នឹងបានធ្វើការសាវជ្រាវប្រជាជនសម្រាប់ស្រុកខ្មែរយើងអ្នកដែលមានអាយុចាប់ពី21ឡើងអាហ្នឹងគេធ្វើសិក្សាសាវជ្រាវហ្នឹងចាប់ពីអាយុ21ឡើងប្រឈមមុខនឹងមានវិបត្តិចំនួន 16.5%មានន័យថាក្នុងមួយចំណោម100អ្នកមាន16អ្នកកន្លះកើតជំងឺផ្លូវចិត្តហ្នឹងដែលអ្នកខ្លះឈឺនេះឈឺនោះទៅពេទ្យស្មានតែឈឺកាយប៉ុន្តែពិតជាការឈឺចិត្តដែរក៏មានដែរ
ហើយជាលទ្ធផលស្ត្រីមានការប្រឈមមុខច្រើនជាងបុរសប៉ុន្តែបុរសមានជំងឺធ្លាក់ទឹកចិត្តមានលក្ខណៈមួយអត់សូវសាមញ្ញមេវៀនចេះវិញបើឧទាហរណ៍ថាបើស្ត្រីត្រូវសម្លាប់ខ្លួនអញ្ចឹងតំអូនតំអែងចេះចុះអីអញ្ចឹងទៅថត Facebook ពិបាកចិត្តណាស់សែតណាស់អីអញ្ចឹងប៉ុន្តែបើសិនជាបរិបបើចង់សម្លាប់អត់ប្រាប់ឯងគឺថាទៅហ្មងលឿនជាងស្ត្រីឆ្ងាយអឺហើយនៅខាងភូមិមិនភូមិពេញហ្នឹងបាទហ្មងចិត្តជាតិធ្វើការស្រាវជ្រាវនៅសាកលវិទ្យាល័យមួយតាក់ទងនឹងកម្រិតធ្លាក់ទឹកចិត្តរបស់និស្សិតយើងឃើញនៅនិស្សិតមានកម្រិតធ្លាក់ទឹកចិត្តនឹងខ្ពស់បើតាមខ្ញុំគណៈថាភាពបានស្ដាប់លោកគ្រូកែវសវណ្ណរាសនៅស្កលវិទ្យាល័យភូមិន្ទភ្នំពេញហ្នឹងអឺទិន្នន័យហ្នឹងมันអាច generalize ទាំងស្រុកខ្មែរទាំងមូលទេប៉ុន្តែសម្រាប់និស្សិតសាលាហ្នឹងសាលាមួយហ្នឹងគឺថាមានរហូតដល់ 62% គាត់ប្រាប់ថាមានកត្តា2ដែលនាំឲ្យនិស្សិតប្រឈមមុខនឹងការធ្លាក់ទឹកចិត្តខ្ពស់ដោយសារទី1គឺរឿងការប្រួយបារម្ភការសិក្សារៀនសូត្រហើយនឹងការរស់នៅលុយកាក់អីនឹងមួយហើយនឹងបញ្ហាប្រឈមមួយទៀតគឺរឿងវិបត្តិស្នេហាកត្តានាំឲ្យមានវិបត្តិផ្លូវចិត្តចំពោះនិស្សិតមូលហេតុដែលនាំឲ្យកើតជំងឺផ្លូវចិត្តហ្នឹងតើបើទៅវាអន្សមតិចម្ដងតិចម្ដងតិចម្ដងវាមិនមែនកើតភ្លាមទៅជាធ្លាក់ទឹកចិត្ត depress ភ្លាមឯងអឺវាអន្សមពីរឿងស្ដីបន្ទោសខ្លួនឯងពីរឿងស្ដាយនិយាយពីរឿងអឺភ័យព្រួយបារម្ភអីចឹងតែខ្ញុំគិតថាភាពរៀបរាប់ពីកត្តានាំឲ្យកើតជំងឺផ្លូវចិត្តហ្នឹងវាមាន4ធំធំទី1អឺតាសង្គមខាងក្រៅរឿងក្រៅដែលកើតឡើងក្នុងជីវិតឯនឹងហើយកតាទី2កតាចិត្តសាស្ត្រគឺខ្លួនឯងនឹងអត់ចេះគិតស្ដីបន្ទោសខ្លួនឯងដាក់បន្ទុកដាក់សម្ពាធខ្លួនឯងខាងពីទី3កតាជីវសាស្ត្រនិយាយពីរឿងការរស់នៅជាមួយនឹងឪពុកម្ដាយដែលមានបញ្ហាផ្លូវចិត្តកូននឹងក៏ឆ្លងហើយនឹងមួយទៀតគូកោសិកាខួរក្បាលនឹងមានការផ្លាស់ប្ដូរទៅវាមានអតុល្យភាពសារធាតុគីមីក្នុងខួរក្បាលក៏ធ្វើឲ្យមានវិបត្តិដែរខ្ញុំគិតថាភាពលើកជារួមឧទាហរណ៍កត្តាសង្គមនឹងឧទាហរណ៍បើត្រូវបែកបាក់ព្រាត់ប្រាសមនុស្សជាទីស្រឡាញ់ជាម៉ែជាឪជាបងជាប្អូនជាកូនជាទីស្រឡាញ់ឬក៏សងសាបែកគ្នាអីចឹងទៅក៏អាចនាំឲ្យមានជំងឺធ្លាក់ទឹកចិត្តនឹងដែរអានឹងបើនៅក្នុងធម៌មានន័យថាមនុស្សនឹងមិនបានទទួលស្គាល់ការពិតនៃជីវិតនឹង expect សេចក្តីសង្ឃឹមនឹងវាខ្ពស់ពេកមិនមានការពិចារណាឲ្យបានដិតដល់អំពីការដំណើរប្រែប្រួលនៃជីវិតនឹងបែកបាក់លែងលះគ្នាក៏ជារឿងមួយនាំឲ្យមានវិបត្តិដែរអឺមានជំងឺរ៉ាំរ៉ៃក្នុងខ្លួនឃើញយើងឃើញអ្នកខ្លះទៅដល់ឈឺពេកទៅក៏ចងកសម្រាប់ខ្លួនអីចឹងក៏មានបញ្ហានៅកន្លែងធ្វើការឆ្លោះគ្នារវាងបុគ្គលិករវាងអ្នកធ្វើការជាមួយគ្នាមានបាក់មានពួកប្រឆាំងគ្នាអីហ្នឹងក៏អាចនាំឲ្យមាននេះដែរហើយអាចមានឧបទ្ទវហេតុឧទាហរណ៍ថាគ្រោះថ្នាក់ចរាចរទៅបាក់ដៃបាក់ជើងទៅវាប៉ះពាល់ស្ទេអារម្មណ៍ក៏អាចនាំឲ្យមានហើយនឹងឬក៏រឿងគ្រោះអាសន្នថាភ្លើងឆេះផ្ទះទឹកលិចចោលព្យុះអីវាបែកបាក់តិចខ្ទីអស់ទៅក៏នាំឲ្យមានបញ្ហាហ្នឹងដែរអ្នកដែលមានទទួលការទូខុសត្រូវថ្មីបន្ថែមឧទាហរណ៍ថាត្រូវរៀបការអូអានឹងវាដូរ lifestyle របៀបរស់នៅហ្នឹង completely 100% ឬក៏មានកូនក៏វាស្មុគវាស្មាញវាបាក់វា pressure វាមានសម្ពាធហ្នឹងក៏នាំឲ្យអាចមានវិបត្តិដែរអឺទៅកន្លែងដូរកន្លែងទៅនៅកន្លែងថ្មីវាញ៉ៃញ៉ៃវាញិចញុកវារឿនេះរឿនោះវាស្មុគវា stress ក៏អាចនាំឲ្យមានបញ្ហាដែរ
រឿងមួយទៀតក៏យើងគួរចាប់អារម្មណ៍ដែររឿងខ្វះភាពកក់ក្ដៅក្នុងគ្រួសារក៏ជាការប៉ះពាល់សតិអារម្មណ៍ដល់កូនដែរជាផ្នែកមួយដែលនាំឲ្យកូនមានវិបត្តិផ្លូវចិត្តជំងឺធ្លាក់ទឹកចិត្តនឹងដែរឬក៏ថាធ្លាប់គេធ្វើបាបពីមុនមកអញ្ចឹងវានឹកឡើងចេះតែភ័យចេះតែស្លន់ស្លោទៀតអញ្ចឹងទៅឬក៏មានអារម្មណ៍ថាគេមិនយកចិត្តទុកដាក់ខ្វះការគ្រប់គ្រងពីសង្គមពីបងពីប្អូនអីអញ្ចឹងទៅសម្លឹងមើលទៅគេដូចថាគេមិនខ្វល់ជាមួយនឹងក៏នាំឲ្យមានវិបត្តិនឹងដែរស្ត្រីដែលឆ្លងទន្លេហើយក៏ក្នុងក្បួនពេទ្យហ្នឹងគេប្រាប់ដែរថាជាអាចពីព្រោះប្រព័ន្ធរាងកាយរបស់ស្ត្រីឆ្លងកាត់ការឆ្លងទន្លេហើយហ្នឹងវាមានការផ្លាស់ប្ដូរហើយដល់អញ្ចឹងជារឿងងាយស្រួលនឹងកើតជំងឺធ្លាក់ទឹកចិត្តជួនកាលវាទៅជារីងរៃជួនកាលទៅជាក្តៅជួនកាលទៅជាអីអាហ្នឹងជារោគសញ្ញាដែលនាំដែលមានជំងឺផ្លូវចិត្តហ្នឹងធ្លាក់ទឹកចិត្តពេលក្រោយសម្រាប់កូនហើយនឹងសម្ពាធសង្គមលុយកាក់ប្រកាសចងដៃនេះនោះហើយចឹងវាវល់ក៏អាចដែរហើយនឹងមួយចំណុចទៀតអ្នកដែលហូបសារាហើយនឹងគ្រឿងញៀននៅពេទ្យរុស្ស៊ីនឹងគ្រូពេទ្យក៏ប្រាប់ដែរថាវាខូចប្រព័ន្ធខួរក្បាលទៅជួនកាលវាទៅជាញ័រជួនកាលវាទៅជារឿងនាំឲ្យកើតរហូតដល់សម្លាប់ខ្លួនឯងសម្លាប់ប្រពន្ធសម្រាប់កូនយើងឃើញច្រើនណាស់ព័ត៌មានរាល់ថ្ងៃនេះអតិពលគ្រឿងញៀនអតិពលនៃសារានឹងវាលេចដឹងហើយអ្នកនឹងកើតជំងឺធ្លាក់ទឹកចិត្តនឹងដោយសារវក់នឹងអាសារធាតុគីមីក្នុងគូក្បាលវាអាសារធាតុគីមីវាចូលតាមមាត់យើងទៅវាចូលក្នុងឈាមវាចូលក្នុងគូក្បាលដោយតែចំណីអាហារដែលមានជាតិគីមីយើងហូបចូលទៅនឹងអានឹងក៏ប៉ះពាល់ដែរសារធាតុគីមីនឹងវាប៉ះពាល់ក្នុងរូបកាយប៉ះពាល់គូក្បាលហើយវាមានបញ្ហាទៅជាឆាប់មួម៉ៅ stress ពិបាកអីចឹងទៅយើងក៏ថាពីនឹងលើកអំពីរោគសញ្ញាខ្លះខ្លះតើអ្នកដែលមានជំងឺធ្លាក់ទឹកចិត្តនឹងមានរោគសញ្ញាមិនខ្ញុំក៏បានបទការសិក្សានឹងជាមួយនឹងលោកសាស្ត្រាចារ្យនៅប៉េរុស្ស៊ីហើយនឹងកប់ស្លាយភូមិភ្នំពេញនឹងបានជួបវិភាសារៀនសូត្រពីគាត់ចឹងគិតឃើញថាវាជារឿងមួយល្អក៏ខ្ញុំគិតថាឡាយទុកជាឯកសារបោះអ្នកដែលមានជំងឺធ្លាក់ទឹកចិត្តនឹងអាការៈដូចថារៀងសោកសៅខូចចិត្តអស់សង្ឃឹមទុតិធនិយមមើលទៅទៅមួយស្ដីបន្ទោសឲ្យខ្លួនឯងចឹងទៅរៀងស្ងួតរៀងស្ងៀមមិនចង់ធ្វើអីទេវាដូចទៅអស់កម្លាំងអស់កម្លាំងកាយអស់កម្លាំងចិត្តខ្ញុំក៏ធ្លាប់ជួបគឺថាលែងសប្បាយគាត់ថាជិះទៅណាឲ្យសប្បាយហ្នឹងគឺអស់អារម្មណ៍សប្បាយហើយផ្ចង់អារម្មណ៍បានល្អទេរៀងភ្នែករៀងស្លើស្លើចឹងទៅហើយចូលចិត្តស្ដីបន្ទោសខ្លួនឯងគឺថាស្អីស្អីមកពីខ្លួនឯងដាក់បន្ទុកទម្លាក់កំហុសមកលើខ្លួនឯងហើយមានអីតិចតួចឆាប់ចុះចាញ់អត់ហ៊ានណាអត់ហ៊ានទៅមុខគេហើយអត់មានទំនុកចិត្តលើខ្លួនឯងថាធ្វើបានរៀងទុនរៀងខ្សោយរៀងថាមិនទៅលុះលាញទេហើយបើមានសភាពធ្ងន់ធ្ងរទៅទៀតទៅដូចថាជីវិតនឹងលែងមានន័យលែងចង់ទៅមុខវាកើតទៅជារឿងចង់សម្លាប់ខ្លួនឯងធ្វើអត្តឃាតឬក៏យើងមើលនៅសហរដ្ឋអាមេរិកដែលមានបញ្ហាផ្លូវចិត្តនឹងច្រើនសម្លាប់ខ្លួនសម្លាប់កូនសិស្សសម្លាប់គេសម្លាប់ឯងហើយបានសម្លាប់ខ្លួនឯងមនុស្សស្រុកយើងក៏មានច្រើនដែរមានពេលខ្លះទៅសម្លាប់ប្រពន្ធសម្លាប់កូនហើយបានមកសម្លាប់ខ្លួនឯងអញ្ចឹងវាជាសោកនាដកម្មមួយណាដែលយើង
mình ban cho chị tục đặt thay xa sốc phía phơi chật nâng ấy bạn là hay đập về phong trợ hay mình nghe tiền lại mình bạn này chẳng bạn này à, chừng ngư nâng về sống khánh dương thật đăng luôn dương tham miền là chừng ngư nâng hay cùng cùng áo của sau tục nơi tầm này ai cùng ngặt cùng nghiêm cùng kết thăm ấy tê cùng kết thả anh mình này ai bàn hao vậy nâng à, nâng tam sừng kịt mưa khuôn ấy hay thử hai phép đó nè các bài khang nâng đầm bầy kịt đăng hay sống khăn nè các bài khang nâng miền tu nè tí chùi nè để miền vị bạc nâng khăn mềm tên cùng ai đạm bình tục đây bình tục thà ở khả nế khổ thân ái nhưng cái nó thật chụp mặt đáy để miên vị bạc phơi chật nâng hơi quật bạc bà này quật bạc cụ chà chà ư mong hơi đọc bị côn mình ban đăng thà mặt đáy miên vị bạc nâng côn nâng vì ta chỉ đưa thì chỉ đoan tư chỉ tha đây ở con mẹ anh cha hay chêu chào sẽ chân cùng là u chớn bị ấy chứ đọc với ba ròm quạt hà nâng miền này thà nẹ nơi chùm mùi nâng khoa ca dù đằng ông pi chùm ngư nâng hỏi vì thưa ấy quạt nâng can tệ nguồn tệ nguồn tệ chẳng ban chìa support ca công trô pi công khu xa nâng xâm khăn à miền cả này mùi nó bổn xây mà nẹ quạt nơi ngặt xiêm mà này ai mình xây che phải học ấy kia thế hay riêng sâu ấy ban cấp bu đại từ thứ ca nghe cầm hôn nó phải hết ngày ngày mỗi cứ tập bắt sập mỏng châu của tục nơi mình này ai ngặt xiêm ót dưới ót đây trong khối việc quật tới chuyển hướng mua mới chơi chát đó là bề mặt tết xong bây giờ lược lược đại đua bài hô hồi nãy nó của à cả lang lý sẽ tới chiều mai nó đua phải chọc từ mình à nâng đời xa à, chung ngư nó dương ọt bàn bạo bằng hai từ nẹt đất thấy đoàn chẳng về này nó không trúng về ao tục ta mình này ai rồi đó về khá tới chọn phụ bạp thập miền này miền cầm xa chẳng tay nè để miền là thật thì người sẽ thực chất nâng về miền bắc bộ đó là hướng đi mình sơ lúa phở nằm kỳ lụa chớn hay bởi kỳ kỳ lụa hay kỳ nhẹ kỳ nhẹ kỳ nhẹ à nâng có chia ruột xảy nhà mỗi đài hay lên clean lên trong đại của mình chính anh đại của mình chồn vì ai tới chỉ hướng chừng như ai hướng sợ tầm ngốn đấy sao ở hộp ấy lẽ cái mới tiết ai tới chỉ hướng lao tầm ngốn hộp lên khoa lấy cứ từ kỳ cai nhọt của chỉ lẽ cái nạn này nhẹ để miền chừng người sẽ thực chất đang đài hộp chờ nó của mình rule đài à mình hộp sao nó của miền bảy hà đài vì thằng lên đang pê lên đang vừa liếc cứ bị cãi nhọt mà ngàn nó có miền bảy hà này mình lại khả nạ chờ thì ưu thọ bắt chương tôi nhật nhuộp từ hay bắt chương thông nóng phê phù là tôi liềm mua hay bực cài nóng hiền dư stú mình sao chỉ là viên đây hiền ngước mước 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 nhân đây hay kịch nâng cô mình hiện mình lưu luyến đấy dứt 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 mua mà sầm mẹ chất thứ ấy mũi nâng dứt ta hơi step từ mình lưu mình lìa nhỉ cầm lang mình hôp ấy ấy nâng cô stuck stuck chân ta thấy lên tròn châu ruộng tư cam bị thi ấy chụp chung ấy đọ luôn trên món nâng này ai chẳng ta hay miền bà nhà tầm mẹ tầm nông cho mùi mà chất khu xa mất phẻ ấy cái thập bà nhảy cái này bà tệ tôn cái này hay lên chế thai khá luôn này mà nữa nè à, tầm lên chế thai khá luôn bờ miền cốn lên thai cốn lên khoa lên khoai à ná thoát lọt chụp chụp mền tén chẳng
คือถ้าอัดควอลมองอันนั้นไม่อักโกนไม่จะไม่เตลงควอลแต่อันนั้นก็ชื่อเรื่องเดลและขณะบ้านเนี่ยได้เมียนจมูกแตกจัด depression นะហើយការងារអីក៏លងវើលែងសូវមានហើយសម្រាប់ចិត្តនឹងធ្វើនេះធ្វើនោះគួរធ្វើនេះទេគួរធ្វើនោះទេវាវល់វល់នៅនឹងហ្នឹងហើយអឺបើយើងនិយាយជារួមមកអ្នកដែលមានជំងឺធ្លាក់ទឹកចិត្តហ្នឹងដូចថាវាស្រុតវាបាក់ស្រឹបវាកើតជំងឺអស់កម្លាំងក្នុងការបន្តដំណើរក្នុងទៅមុខទៀតហ្នឹងដោយសាររឿងហោស៊ីខាតដោយសាររឿងគេបោកប្រាស់ច្រើនពេកដោយសាររឿងក្នុងជីវិតនឹងជន់គ្នាព្រោះច្រើនពេកដោយសារធ្វើអីវាចេះតែមិនបានសម្រេចហ្នឹងអាហ្នឹងវាជាមូលហេតុដែលនាំឲ្យមានវិបត្តិផ្លូវចិត្តហ្នឹងអាហ្នឹងវាជារឿងមួយដែលយើងខ្វះបញ្ញាស្មារតីស្វែងយល់អំពីការពិតនៃជីវិតនឹងវាយើងសង្ឃឹមថាអ្វីៗឲ្យបានដូចចិត្តណាហើយដល់ពេលវាមិនបាននៅវា expectation ហ្នឹងសក្តីសង្ឃឹមនៅនៅណេះដល់ពេលអាបានមែនទេវានៅណេះវាអត់ត្រូវគ្នាវាអត់មាន balance តុល្យភាពអញ្ចឹងបានណាយើងមានសក្តីសង្ឃឹមប៉ុន្តែកុំឲ្យយើងគិតថាស្អីស្អីដែលខ្ញុំគិតត្រូវតែបានដូចចិត្តហ្នឹងវាមិនអាចទេតែអញ្ចឹងអាហ្នឹងសង្ឃឹមខ្លាំងដល់ពេលវាមិនបានដូចសង្ឃឹមហ្នឹងគួរថ្នាក់និយាយនេះមិនមែនថាមិនឲ្យយើងសង្ឃឹមទេប៉ុន្តែថាយើងទៅប្រាប់ខ្លួនឯងយើងមានផែនការយើងចង់បានប៉ុន្តែបើវាមិនបានដូចចិត្តក៏យើងត្រូវតែហ៊ានប្រឈមហ៊ានទទួលដែរបើសិនជានៅក្នុង business plan វិញit plan ចង់បាន1000ប៉ុន្តែវាមិនមែនបាន1000អញ្ចឹងទេបាន7800ក៏គេយកដែរហើយខ្ញុំក៏ថាពីលើកអំពីរោគសញ្ញាអ្នកធ្លាក់ទឹកចិត្តហ្នឹងមានតាមរាងកាយទាំងកម្មកិរិយាភាសាពេទ្យខាងអារម្មណ៍និងការគិតរាងកាយនោះថាអស់កម្លាំងហេវហត់អញ្ចឹងទៅហើយឈឺទៅនេះឈឺទៅនោះមិនដឹងជាឈឺទៅណាឲ្យពិតប្រាកដទេហើយដល់ទៅឈឺបេះដូងទៅមើលប៉ែតបេះដូងឈឺខ្នងទៅមើលប៉ែតឆ្អឹងខ្នងទៅឈឺនេះឈឺនោះវិលវល់អស់តែអានឹងឈឺមិនច្បាស់លាស់ទេហើយទម្ងន់អាចកើនឬក៏ថយហើយទល់លីមួយអញ្ចឹងហើយបើអាកប្បកិរិយាវិញយើងមិនញ៉ៃទៅហូបច្រើនហូបតិចអញ្ចឹងទៅហើយទទួលទានដំណេកអញ្ចឹងទៅបដាច់ខ្លួនពីសង្គមហើយផ្នែកខាងអារម្មណ៍ងាយយំងាយបន្ទោសខ្លួនឯងណាហើយដូចថាគ្មានសង្ឃឹមគិតថាគ្មានគេគ្មានចាប់អារម្មណ៍ជាមួយខ្លួនឯងអីទាំងទៅយើងគ្មានតម្លៃអញ្ចឹងទៅហើយបើនិយាយពីរបៀបគិតវិញដូចថាចេះតែចង់ចប់ជីវិតចង់សម្លាប់ខ្លួនឯងបន្ទាបតម្លៃខ្លួនឯងហើយមនុស្សនឹងភ្លេចភ្លាំងច្រើនអឺបើរបៀបជួយឥឡូវបើខ្ញុំកណ្ដាលសុខភាពមុននឹងនិយាយដល់ការជួយនៅពេលដែលឈឺហើយនឹងចង់និយាយពីរឿងការពារទុកជាមុនសិនហើយជំងឺនេះវាមិនមែនកើតតែចំពោះមនុស្សចាស់អីទេហើយអ្នកប្រជុំមកជាងគេគឺវ័យកណ្ដាលនឹងមកយុវវ័យវ័យកណ្ដាលនឹងជាងបានយើងមិនអាចចោលការសិក្សាផ្នែកផ្លូវចិត្តនឹងបានទេសម្រាប់វ័យណាក៏ដោយហើយជាពិសេសគឺត្រូវវឹកហាត់តាំងពីក្មេងមកដើម្បីទប់ទល់នឹងរលកជីវិតនឹងឲ្យបានរឹងមាំពីព្រោះជីវិតនឹងវាមានរលកធំធំត្រីឆ្ដោត្រីឆ្លាមសាហាវហើយបើយើងអាចបានត្រៀមខ្លួនសោះដល់ពេលក្នុងជីវិតកើតមករឿងរ៉ាវកើតមករឿងគេជេររឿងគេស្ដីរឿងគេថារឿងបែកបាក់រឿងព្រាត់ប្រាសរឿងរោស៊ីខាតរឿងប្រឆាំងតតាំងរឿងឈ្លោះប្រកែកក្នុងក្រុមវងការងារអីមិនត្រូវគ្នាអីចឹងហើយដល់ពេលអារឿងនឹងកើតឡើងវាសំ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 អាហ្នឹងយើងធ្ងន់កអាយើងវាតលថាចេះ
ទទួលស្គាល់ទៅជីវិតនឹងវាមានពេលខ្លះបានវាមានពេលខ្លះមិនបានវាមានពេលខ្លះចំណេញវាមានពេលខ្លះខាតវាមានពេលខ្លះបានឡើងបន់វាមានពេលខ្លះធ្លាក់បន់មកវិញវាមានពេលដែលបានដូចចិត្តវាមានពេលដែលមិនបានដូចចិត្តជារឿងធម្មជាតិហើយយល់ដឹងថាមនុស្សវាខុសគ្នាយើងមិនអាចបង្ខំគេឲ្យដូចយើងបានទេយើងក៏មិនដូចគេដែរហើយយើងត្រូវគិតថាអ្វីអ្វីដែលយើងប្រាថ្នាចង់បានហ្នឹងវាមិនមែនចេះតែបានរហូតគេមិនមែនចេះតែធ្វើត្រូវចិត្តយើងរហូតទេវាមានពេលដែលគេធ្វើត្រូវចិត្តឬគេធ្វើមិនត្រូវចិត្តយើងមានបញ្ញាស្មារតីនឹងទុកក្នុងចិត្តអាហ្នឹងយើងរៀនព្រមខ្លះយើងកុំឲ្យខ្សែហ្នឹងតឹងរហូតអញ្ចឹងទៅវាតឹងក្នុងចិត្តយើងហើយក្នុងជីវិតហ្នឹងវាត្រូវតែរៀនដកអារឿងស្ដីបន្ទោសខ្លួនឯងអារឿងមានវិប្បដិសារីស្ដីស្ដាយក្រោយរឿងដែលហួសទៅហើយរឿងមិនល្អក្នុងជីវិតនឹងកុំសូវយកមកអោបកសោបកើតទុក្ខពិបាកចិត្តពេកមិនបានន័យថាឲ្យបំភ្លេចស្អីស្អីទាំងអស់ទេគ្រាន់តែថាយើងយកជាមេរៀនប៉ុន្តែថាកុំឲ្យយើងដើរស្ពាយអតីតកាលនឹងឲ្យស្ដីបន្ទោសឲ្យខ្លួនឯងនឹងខ្លាំងពេករឿងហួសហើយបើនិយាយពីថតកាមេរ៉ាយើងថតវីដេអូឬក៏ថតរូបថតអីបើថាថត20ប៉ុស្តិ៍យើងយកមកយើងຕົកតាណាមកប៉ុស្តិ៍ពីរប៉ុស្តិ៍ដែលយើងពេញចិត្តចឹងតែអាក្រៅពេលហ្នឹងយើង delete ចោលចឹងណា space computer ហ្នឹងវាចឹងហើយអាណាមិនសំខាន់យើង delete ចោលយ៉ាងណាគូក្បាលយើងហ្នឹងវាតលឲ្យយើងត្រូវ delete ចោលឡារឿងដែលអត់ប្រយោជន៍បានមាន space ຕົកទៅទួរឿងដែលល្អល្អបើមិនចឹងឯងក្នុងគូក្បាលយើងសំពីសំពងស្មុកស្មាញកើតជំងឺហ្នឹងតែយើងស្ពាយរឿងអក្រក់ៗហ្នឹងច្រើនពេកអឺហើយហ៊ានសុបាយរីករាយនឹងអ្វីដែលខ្លួនមានផឹងហោបានប្រមាណយើងសុបាយចិត្តនឹងអ្វីដែលយើងជាសមត្ថភាពរបស់យើងហ្នឹងកុំដឹកកាត់ទុកអានេះខ្លាំងជាងអញអានេះពូកែជាងអញត្រូវតែធ្វើឲ្យខ្លាំងជាងវាអញឲ្យទៅបន្តល្បីអញត្រូវតែពងខ្ពស់ប្រសើរជាងវាអារឿងខ្ពងពួររឿងប្រសើរអ្នកណាក៏ចង់បានដែរប៉ុន្តែគុំទៅប្រៀបធៀបដើម្បីបំផ្លាញសេចក្តីសុខខ្លួនឯងហ្នឹងគេជួបរឿងគេដោះស្រាយរឿងគេជីវិតរបស់គេបើគេល្អយើងរៀនសប្បាយរីករាយជាមួយគេទៅហើយបើថាគេកើតទុកទៅជួយស្រោចស្រង់គេទៅគុំបង្កើតគំនិតចំណែនឈ្នានេះអីហ្នឹងអាហ្នឹងវានាំឲ្យក្តៅក្រហាយក្នុងចិត្តយើងណាអញ្ចឹងយើងសប្បាយចិត្តជាមួយនឹងអ្វីដែលយើងអាចរកបានសមត្ថភាពរបស់យើងឲ្យរៀនខន្តីរឿងវាមិនមែនចេះតែបានដូចចិត្តទេរៀនអត់ធន់ទៅគុំប៉ះឆាវប៉ះឆាវអាហ្នឹងយើងកើតទុកខ្លួនយើងដបងគេមុននឹងយើងឆ្លោចំឡងសេចក្តីទុកនឹងដល់អ្នកដតីហើយរៀនយោគយល់ខ្លះទៅគុំចេះតែដើរចាប់កំហុសរោគរឿងដូចថានាំឲ្យយើងក្តៅក្រហាយក្នុងចិត្តខ្លួនឯងណាមនុស្សភាគច្រើនណាខ្ញុំគណថាភាពតែសាញ័យចូលចិត្តដេកកើតទុកជាមុនរឿងមិនទាន់កើតឡើងទេតិចអញ្ចេះទៅតិចចុះទៅតិចគីមសងលុយទៅតិចរឿងនេះទៅវាចេះតិចតាមប៉ិនរឿងវាមិនទាន់មកប៉ុន្តែយើងដេកបង្កើតទុកឲ្យហើយហើយអានោះយើងកើតទុកហើយហើយយើងនាំខ្មោចអនាគតមកលងខ្លួនឯងក្នុងបច្ចុប្បន្នហើយបើមិនចឹងទេនាំខ្មោចអតីតកាលមកលងខ្លួនឯងក្នុងពេលបច្ចុប្បន្នហ្នឹងជារឿងគ្រោះថ្នាក់ណាអាហ្នឹងចំហទ្វារទាំងសងខាងចំហទ្វារទាំងអតីតចំហទ្វារទាំងអនាគតហើយឲ្យខ្មោចហ្នឹងមកចូលក្នុងចិត្តក្នុងពេលបច្ចុប្បន្នអាហ្នឹងមានរឿងអីថាយើងបានសក់ហើយ
ចឹងអាហ្នឹងតើរៀនកាត់រៀនលះបញ្ចូលមកវិញភាពស្រស់ស្រាយទំនាក់ទំនងល្អញញឹមរួសរាយរាក់ទាក់ខន្តីអត់ធន់ផ្ដល់សេចក្តីស្រឡាញ់ការទំនាក់ទំនងចិត្តហ្នឹងវាអត់មានគំនុំគុំគួនអត់មានភាពមូម៉ៅក្តៅក្រហាយស្មុគស្មាញទេរៀនលះរៀនកាត់ខ្លះទៅឲ្យប្រមូលសំមករឿងសេចក្តីជ្រះថ្លាក្នុងពុទ្ធពធប្រសងដឹងគុណម៉ែដឹងគុណឪជួយទំនុកបំរុងអ្នកណាដែលយើងមានសមត្ថភាពជួយបានគោរពអោនលំទូនកោតក្រែងស្ដាប់ធម៌ស្ដាប់អាចម្រើនចិត្តធ្វើសមាធិឲ្យនឹងឯណោហើយបញ្ចូលអាក្រមល្អល្អមកចូលក្នុងចិត្តរបស់យើងវិញអាលពេលយើងក្នុងចិត្តហ្នឹងវាសម្បូរធាតុល្អល្អទៅអាខ្មោចព្រាយវិស័យហ្នឹងវាមិនសូវមកចូលក្នុងចិត្តយើងអាអាមូម៉ៅអាស្មុគស្មាញអាស្ដីបន្ទោសអាបបាក់ចិត្តអា stress អាអីអីហ្នឹងការងារវាសំខាន់ហើយប៉ុន្តែថាយើងបំពេញភារកិច្ចបានប៉ុណ្ណាជាសមត្ថភាពរបស់យើងយើងប្រឹងប៉ុណ្ណឹងទៅហើយកុំឲ្យរហូតដល់ប្រឹងចង់បានលុយចង់បានប្រាក់ចង់បានរបស់របរនឹងខ្លាំងពេកហើយទៅជាមួយថ្ងៃដេកតែកើតទុករហូតហើយយើងមិនដឹងជាជាសួរអ្នកខ្លះណាដូចថាគាត់ប្រឹងទៅវាកើតទុកពេកសួរគាត់ថាឥឡូវរវាងសុខុមាលភាពជីវិតហើយនឹងលុយកាក់ទ្រព្យសម្បត្តិហ្នឹងឥឡូវយកមួយណាឥឡូវហ្នឹងអីយើងដឹងទេទៅលុយកាក់ទ្រព្យសម្បត្តិអីគិតយកគេឈ្មោះហ្នឹងវាល្អហើយពីណាក៏ចង់បានប៉ុន្តែបើសិនយើងលក់សេចក្តីសុខឲ្យអ្នកហ្នឹងអស់ហើយយើងអត់បានសុខផងយកលុយមកធ្វើអីអាហ្នឹងយើងសួរខ្លួនឯងណាអញ្ចឹងបានអ្នកខ្លះទៅវាលវល់វា stress វាស្មុគវាស្មាញការទូខុសទៅសម្ពាធក្នុងការងារនឹងខ្លាំងពេកគាត់ទៅជាគេងអត់លក់គាត់ស្មុគគាត់ស្មាញទៅពេទ្យប្រាប់ថាពេទ្យជួយមិនបានទេបើនៅតែសំពីងសំពូងសម្ពាធការងារច្រើនអញ្ចឹងដាក់ថ្នាំស្អីក៏ជួយមិនបានដែរវាទាល់តែបន្ធូរបន្ថយអាការទូខុសត្រូវនឹងខ្លះបានអាចសម្រាផ្លូវចិត្តនេះបានអានឹងក្នុងធនហ្នឹងក៏មិនខុសគ្នាវារឿងប៉ែតហ្នឹងដែរវាតលើយើងកាត់បន្ថយអាសម្ពាធសម្ពីងសម្ពងខ្លះបើសិនជាយើងឧទាហរណ៍ថាស្ថានភាពចិត្តយើងវាទ្រុឌទ្រោមខ្លាំងណាវាតលើកាត់បន្ថយហ្នឹងខ្ញុំក៏បានមិនទៅវែងទៀតទេនិយាយពីរបៀបជួយបើសិនជាមានជួបបញ្ហាការធ្លាក់ទឹកចិត្តជំងឺ depression ហ្នឹងដំបូងយើងអាចជួយខ្លួនឯងយើងដឹងថាអូអញមានបញ្ហាមានបញ្ហាចាប់ផ្ដើមផឹងផែងហាត់ប្រានគេងឲ្យបានលក់ស្រួលកាត់បន្ថយការទទួលខុសត្រូវខ្លះមានពេលដើរលេងស្ដាប់ធម៌ចម្រើនសមាធិអីអញ្ចឹងទៅអានឹងជួយខ្លួនឯងថាជួយខ្លួនឯងអូយទៅមកលេងហួរចៃអញមកទៅមកកើទេអានឹងចាប់ផ្ដើមជួបអ្នកជំនាញពិគ្រោះយោបល់តើខ្ញុំគួរធ្វើយ៉ាងម៉េចអីយ៉ាងម៉េចគេប្រាប់ថាអូត្រូវឲ្យចេះលះកាត់ចេះត្រូវចង់សៀនចង់ស្មារតីត្រូវអីត្រូវដូរអា lifestyle របៀបរស់នៅនឹងឲ្យពលឹមឡើងឲ្យវាស្រឡះសលំឲ្យចេះហាត់ប្រាណឃើញពលឺថ្ងៃឃើញទំនាក់ទំនងអ្នកនេះអ្នកនោះអីអីអញ្ចឹងទៅកុំនៅម្នាក់ឯងកុំអីអញ្ចឹងតែគេប្រាប់របៀបអញ្ចឹងណាហើយនឹងជាបាលដល់ពេលថតថាពីគ្រោះពីអីហ្នឹងលែងទៅមុខរួចហើយអាហ្នឹងមានតែដល់ពេលត្រូវប្រើថ្នាំព្យាបាលអាហ្នឹងទៅពេទ្យអាហ្នឹងបានអាចឲ្យថ្នាំយើងប្រើប្រាស់បានស្មុកវាស្មៃវានៅស្រុកគេគេមានរបៀបមួយទៀតគេឆក់ខ្សែភ្លើងមិនឆក់អាខ្សែភ្លើងឲ្យងាប់ទេណានេះគាត់ទៅឆក់ឲ្យគូក្បាលនឹងដំណើរការស្រួលវិញស្រុកខ្មែរយើងដូចជាមិនទាន់មានទេអញ្ចឹងខ្ញុំកណ្ដាលថាភាពចង់ឲ្យយើងរៀនត្រៀមខ្លួនរក្សាសុខភាពផ្លូវកាយផ្លូវចិត្តនឹងជាមុនកុំប្រែប្រដៅឲ្យវាហួសពេលហូបចុកដេកពួនឲ្យបានធ្វើទៅគ្រប់គ្រាន់ហាត់ប្រាណឲ្យបានជាប្រចាំហើយនឹង
ស្ដាប់ធោះស្ដាប់អារក្សាតំណាក់តំណងល្អខ្ញុំគណថាពីចូលរួមមួយទីទៀតចាំមុននឹងបញ្ចប់រឿងការព្យាបាលជំងឺផ្លូវចិត្តនេះបើឧទាហរណ៍ថាអធ្លាក់ទឹកចិត្តនេះបើឧទាហរណ៍ថាប្តីប្រពន្ធមានបញ្ហាដោយសារចំនួនឆ្លោះគ្នាឬក៏កម្មកោក្នុងគ្រួសារมันអាចទៅព្យាបាលប្រពន្ធបានទេតឡាហៅទាំងពីរមកដើម្បីសម្របសម្រួលគ្នាបើមិនចឹងព្យាបាលប្រពន្ធងាប់ទៅទៀតក៏ព្យាបាលជាដែរពីព្រោះទៅជួបពេទ្យទៅជួបលោកធូបានផ្លែលេតឆ្នាំបានផ្លែមកវិញអាមេរោគនៅនឹងផ្ទះអ្នកអាចឆ្លោះអបកាយអបកាត់បច្ចៈគ្នានៅនឹងផ្ទះនេះយើងព្យាបាលមកជាអាហ្នឹងអត់បានទេហើយបើគាត់មានបញ្ហាក្នុងគ្រួសារត្រូវឲ្យគ្រួសារទាំងអស់ស្វែងយល់អំពីស្ថានភាពជំងឺរបស់អ្នកជំងឺនឹងហើយត្រូវការឲ្យអ្នកទាំងអស់គ្នា support ជួយគ្រប់គ្រងតាមផ្លូវចិត្តតាមអីចឹងហើយអាហ្នឹងសំខាន់មែនតើអាហ្នឹងបើនៅក្នុងភាសាបច្ចេកទេសគេហៅបើនៅក្នុងការព្យាបាលជាលក្ខណៈក្រុមគ្រួសារហ្មងចឹងទៅជាលក្ខណៈប្តីប្រពន្ធអញ្ចឹងទៅអញ្ចឹងយើងត្រូវការខ្ញុំគិតថាជាសរុបមកវិញទៅតែបើមានពេលយើងហូបចុកហ្នឹងឲ្យបានត្រឹមត្រូវល្មមសមរម្យរស់រើសមើលម្ហូបអាហារណាដែលវាជួយដល់សុខភាពហ្នឹងសំខាន់ណាស្រុកយើងក៏មានបញ្ហាហ្នឹងច្រើនកាត់exercise ហាត់ប្រាណក៏ជួយទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តឬកាត់ stress វាកាត់អាការៈស្មុគស្មាញហ្នឹងមានពេលនៅដើរទៅក្នុងព្រៃដើរកំសាន្តណាបើនៅក្នុងស្រុកជប៉ុនគេហៅtree bathing មានន័យថាគេឲ្យតាំងពីក្មេងពីខ្មាំងហ្នឹងនាំគ្នាដើរចូលព្រៃទៅបើយើងនិយាយពីសម្ភាសាសម្ាញ់យើងងូតទឹករូបរាងកាយស្អាតបើត្រីបាសិងហ្នឹងគឺថាដូចចូលទៅព្រៃទៅឲ្យធម្មជាតិហ្នឹងជួយលាងសម្អាត clean បើនៅក្នុងពុទ្ធសាសនាពុទ្ធលោកភិក្ខុច្រើនឲ្យភិក្ខុសង្ឃទៅនៅក្នុងព្រៃក្រោមដើមឈើក្នុងភ្នំអីចឹងទៅជាការរៀនរស់នៅជាមួយធម្មជាតិផងហើយភាពស្ងប់ស្ងាត់ផងហើយចេះជួយទុកទរៈអ្នកដតីជួយឲ្យអ្នកដតីឲ្យទានអីអញ្ចឹងទៅតាមគុណវិទ្យាសាស្ត្រការជួយអ្នកដតីនឹងធ្វើឲ្យខ្លួនឯងសប្បាយក៏វាកាត់បន្ថយភាពស្មុគស្មាញហើយតំណាក់តំណងនឹងសំខាន់មែនតើទាំងនៅក្នុងការងារកន្លែងនៅផ្ទះសប្បាយហើយនឹងនៅមិត្តភ័ក្តិជុំវិញនឹងតំណាក់តំណងសំខាន់សម្រាប់សុខភាពផ្លូវកាយផ្លូវចិត្តមានពេលសម្រាកហើយមានពេលធ្វើសមាធិស្ដាប់ធម៌នឹងចឹងខ្ញុំក៏ថាភាពចូលរួមប៉ុណ្ណឹងបើខ្ញុំសាកមើលបើមានអ្នកសួរអីបើច្រើនណាខ្ញុំក៏ថាមិនបានមើលទាំងអស់ទេមើលទៅគាត់ថានេះមានអ្នកចូលនេះថាឲ្យទៅរៀនធ្វើសមាធិវិបស្សនាបងគ្នាលឹមសុវិសាលអានឹងជារឿងល្អពីព្រោះចិត្តដែលកើតជំងឺធ្លាក់ទឹកចិត្តនោះមានន័យថាយើងអត់អាចគ្រប់គ្រងចិត្តយើងបានហើយវាជាតេនតាយដូចខ្លែងដាច់ខ្សែអញ្ចឹងទៅហើយសមាធិឬក៏វិបស្សនានឹងជួយទាញខ្សែខ្លែងនឹងមកវិញជួយទាញចិត្តនឹងមកវិញអឺនេះឈ្មោះធីរីអ៊ុចនេះថាខំបានស្ដាប់ធម៌លោកចាស់ទេទៅបានអារម្មណ៍រឹងមាំគាត់បានហ្នឹងផងពេលស្ដាប់ជាប្រចាំអញ្ចឹងទៅមានអេបមានអីដែរដោនឡូតយកទៅទុកស្ដាប់អញ្ចឹងទៅហ្នឹងហើយនេះឈ្មោះប៉ៅសុភក្តីទៅខ្ញុំកណាលៀបឆ្នាំ3ឆ្នាំហើយខ្ញុំកណាធ្លាប់ជួបអស់ហើយរឿងពិបាកក្នុងអារម្មណ៍ហ្នឹងហើយអានឹងតោះក្មេងនឹងចាស់ខ្ញុំកណាជួបអ្នកមកពីជប៉ុនរៀនបានណាបានណីដែរប៉ុន្តែមកកើតជំងឺអញ្ចឹងដែរវាជារឿងមួយគ្រោះថ្នាក់ដែរថាអ្នកមានអ្នកក្រអ្នកចេះដឹងអ្នកមិនចេះដឹងហ្នឹងក៏វាអាចកើតបានដែរអញ្ចឹងថ្នាំវាជួយមកពីក្រៅហើយការស្វែងយល់ពធការចេះគិតហ្នឹងវាជួយពីខ្ញុំកណ្ដាលថាភាពទៅអាមេរិកពីចូលឆ្នាំហ្នឹងជួបអ្នកដែលមានវិបត្តិហ្នឹងគាត់លេបថ្នាំច្រើនឡើងចង់សើសើអស់ហើយបើ
គាត់ថាដល់ពេលបានស្ដាប់ធម៌ទៅជួយគាត់ជួយគាត់ច្រើនមែនតែនហើយឆ្នាំហ្នឹងគាត់ថានៅខ្លះខ្លះចឹងតែហ្នឹងហើយអឺប្រហែលជាមិនមានអីទៀតដែរបងប្អូនអឺហ្នឹងហើយអឺហ្នឹងហើយនេះតែអមនេះតែមាននេះឈ្មោះអឺមូរ៉ាគូនីថាការធ្វើសមាធិនឹងអាចជួយកាត់បន្ថយភាពស្មុគស្មាញបានដែរនេះអាចជួយកាត់បន្ថយភាពស្មុគស្មាញនឹងដែរត្រូវហើយវាជាថ្នាំដែលជួយកុំឲ្យចិត្តនឹងវាគិតច្រើនស្មុគស្មាញច្រើនអឺចិត្តនឹងវាណែតដងគិតពីអ្នកនេះគិតពីអ្នកនោះមកយប់ទល់ភ្លឺជួងកាវល់វល់វល់វាចង់ដេកក៏ដេកមិនលក់ដែរអឺឯសារយើងអត់អាចគ្រប់គ្រងវាបានឯសមាធិនឹងរៀនផ្គងចិត្តឲ្យគិតទៅលើរឿងមួយអារម្មណ៍តែមួយអញ្ចឹងឯងអឺសុគន្ធសុជាតាថ្លៃ is so hard stressful depression responsibility for living ណាជីវិតនឹងវាមានទុកច្រើនអញ្ចឹងអត់អាចប្រកែកបានទេมันអាចមានអ្នកណាអឺថាជីវិតនឹងសក់រហូតទេវាមានសក់វាមានទុកអញ្ចឹងហ្នឹងប៉ុន្តែមើលទៅដូចជាទុកនឹងដូចជាច្រើនដែរមើលទៅមិនសូវងាយដូចថាសក់នឹងវាមានដែរប៉ុន្តែអញ្ចឹងហើយបានជាពុទ្ធស្វែងរកផ្លូវនាំឲ្យរួចផុតពីជីវិតហ្នឹងអញ្ចឹងត្រូវព្យាយាមស្ដាប់ការណែនាំហើយនឹងមានឱកាសចូលសិក្ខាសាលាពីសុខភាពផ្លូវចិត្តហ្នឹងហើយនឹងអានសភុធម៌ជួបពិគ្រោះយោបល់ជាមួយអ្នកដែលមានជំនាញនឹងអាចធ្វើឲ្យយើងបានអឺធូរស្បើយពីសេចក្តីទុកក្នុងជីវិតហើយត្រៀមខ្លួនដូចថាកុំឲ្យធ្លាក់ខ្លួនដល់បញ្ហាហ្នឹងបងអញ្ចឹងខ្ញុំគណៈសមាភិបចូលរួមប៉ុណ្ណឹងចាស់បងអឺមាននេះទីដែរជំរាបជូនបងប្អូនមួយម៉ាត់ទៅចាស់មិនកុំឲ្យថាមិនបានប្រាប់ឯងមិនហ៊ានចង់ប្រាប់ទេខ្ញុំគណៈសមាភិបរៀបចំធ្វើជាងហាននៅអេវ៉ាទុគិនតយធរដល់ប្រសងនៅវត្តអូរាំងអូវនៅថ្ងៃទី27ហើយមានប្រគេនជាងហានប្រសងផងប្រគេនតយធរផងវណ្ណាបច្ច័យ4លោកផងដោយសារនៅនោះមានការសិក្សារៀនសូត្រប្រសងរៀនសូត្រច្រើនបងប្អូនណាមានចំណាប់អារម្មណ៍ចូលរួមក៏ចូលរួមតាមសទ្ធាចាស់ប៉ុជំរាបជូនគាត់ទៅជាតំណែងឯប៉ុបានមុនប្រសង200អង្គបានពូឯងគុំលៀនឹងច្រើនពូលី